រុនសារ៉ាត់អ្នកប្រយុទ្ធនៅក្នុងក្លឹបប្រដាល់ Cambodia Top Team ដែលជាម្ចាស់ជើងឯក TV5 Knockout Series ក្នុងប្រភេទកឡោះ3កឡាស់ដោយឈ្នះកីឡាករសោមវិឆ័យមានឈ្មោះទៅប្រកួតនៅប្រទេសភូមាស្វាគមន៍ប្រិយមិត្តមកកាន់ Channel YouTube គុណខ្មែរ Super Fight យើងមកតតាមដានព័ត៌មានបាទដែលថាសឹងតែមិនគូអត់ជឿដោយបងប្អូនបានដឹងហើយ តែតន្ទឹងការបិទច្រកព្រំដែនទៅប្រកួតនៅប្រទេសក្រៅក៏ដូចជាក ලා ករបរទេសមកប្រកួតនៅស្រុកខ្មែរគឺអត់ទាន់បានទេដោយសារយើងមានកញ្ហាកូវីដប៉ុន្តែដូចនៅក្នុងវីដេអូដែល admin បាននិយាយតเตនតឹងចាន់មឹងហឿនអញ្ចឹងគឺមានកហេតុអ្នកដឹកនាំក ලා ករថៃមើលរូបបានបង្ហើបប្រាប់ admin ថានៅពាកកដាលខេ8នេះនឹងមានការប្រកួតថៃខ្មែរវិញបាទប៉ុន្តែសំវៀនខ្លះអ្នកគ្រប់គ្រងថៃផ្សេងក៏បានប្រាប់ admin ថាមិនទាន់ទេ ប៉ុន្តែមុននេះបន្តិចបើតាមផេកផ្សើការរបស់ភូមាបាទបានចុះផ្សាយតកតងតឹងក ලා ករគុណខ្មែរយើងរិនសារ៉ាត់គ្រងនឹងមានឈ្មោះទៅប្រកួតបាទនៅប្រទេសភូមានៅថ្ងៃទី17ខែសីហានេះហើយបាទអញ្ចឹងនេះជាព័ត៌មានលម្អិតក៏ដូចជាតារាងដែលបាទខាងប្រទេសភូមាបានផ្សព្វផ្សាយបាទគឺមានឈ្មោះក ලා ករគុណខ្មែរយើងមួយរូបដែរបងប្អូនឃើញហើយបាទនោះគឺរិនសារ៉ាត់បាទប្រកួតថ្ងៃច័ន្ទទី17ខែសីហា ម៉ោង5:00ល្ងាចបាទរូបបន្លោះទី2បងប្អូនបាទរូបបន្លោះទី2អញ្ចឹងដៃគូគាត់មកពីប្រទេសណាគេអត់ទាន់ដាក់ទេហើយអេដមីនក៏អត់ទាន់ស្គាល់ច្បាស់ដែរពីក ලා ករនេះប៉ុន្តែបើជួបរិនសរ៉តផ្ទាល់អេដមីននឹងសួរលម្អិតបាទក៏ដូចជាសម្ភារគាត់ព្រោះអឺសឹងតែតាមមកគូឲ្យជឿព្រោះប្រទេសមួយមួយគឺបិទមិនអោយមានការធ្វើដំណើរទៅទេប៉ុន្តែដូចអេដមីនបាននិយាយអញ្ចឹងប្រហែលជាមានការអនុញ្ញាតឬក៏យ៉ាងម៉េចបានរិនសរ៉តមានឈ្មោះប្រកួតបាទហើយចាក់ស្ដែងថ្ងៃសៅរ៍គឺថ្ងៃ Baron Sarot ក៏មានឈ្មោះប្រកួតជាមួយ Jane Dina បាទ Jane Dina បន្ទាប់ពីពោកមុខពោកមាត់អស់បាទគឺប្រកួតជាមួយរិនសារ៉ាត់ល្ងាចថ្ងៃស្អែកអញ្ចឹងវាជាឱកាសមួយដែល admin អាចជួបរិនសារ៉ាត់ស្អែកហើយសំភារសួរគាត់តែម្ដងតើពិតដូចអ្វីដែលខាង page WLC បានផ្សព្វផ្សាយថាបងប្រកួតថ្ងៃ17សីហាមែនឬអត់បាទរិនសារ៉ាត់ជាក ලා ករមករੂកដែលเติบតៃកាយឆ្នៃខ្លួនឲ្យคล้ายជាក ලා ករលំដាប់ម្នាក់បន្ទាប់ពី កីឡាកររូបនេះបានឈ្នះជើងឯក TV5 Knockout ទឹកប្រាក់4000ដុល្លារបាននិយាយអំពីការប្រកួតនៅក្រៅប្រទេសរិនសាររតធ្លាប់ប្រកួតទាំងសងវឿនវ៉ាន់ MX បាទក៏ដូចជាដូចជា Super Champ បាទ Super Champ ដូចជាអត់ដែរបាទធ្លាប់ប្រកួតនៅ MX អញ្ចឹងបើប្រវត្តិនៅក្រៅស្រុកគឺរិនសាររតប្រកួតច្រើនបាទចេញប្រកួតច្រើនស្គាល់សងវឿនធំធំពិសេសគឺសងវឿនវ៉ាន់តែម្ដងបាទហើយរិនសាររតបន្ទាប់ពីបានឆាយតែឈ្នះពាន TV5 មកសម័យ Covid នេះ រិនសរតប្រគួតឈ្នះតែមកប្រគួតវិញបងប្អូនបាទក្រៅនឹងចាញ់ទាំងអស់បាទចាញ់ទាំងលនបញ្ញាចាញ់ទាំងផាន់រះទៀតបាទហើយទើបតែឈ្នះថ្មីថ្មីនេះគឺឈ្នះដឹមកាវដាស្ងតែមិនគួរឲ្យជឿដែលរិនសរតចាញ់ផាន់រះប៉ុន្តែតឡប់មកឈ្នះដឹមកាវដាវិញបាទហើយទទួលស្គាល់ថាថ្ងៃដែលគាត់វាយជាមួយដឹមកាវដាគឺគាត់ធ្វើបានល្អមែនទែនបាទអញ្ចឹងក៏នៅក្នុងព័ត៌មាននេះគួរតែចង់ផ្សព្វផ្សាយឲ្យបងប្អូនបានដឹងថាបើតាមអ្វីដែលគេបានចុះផ្សាយបាទប៉េកផ្សើការរបស់គេអូហ្វីស រិនសារ៉ាត់នឹងទៅប្រកួតនៅប្រទេសភូមានៅថ្ងៃទី17សីហាហើយព័ត៌មានបន្ថែម admin នឹងសម្ភារបាទអឺគាត់នៅថ្ងៃស្អែកនេះតើបាទរិនសារ៉ាត់ប្រកាសជាបានទៅប្រកួតនៅភូមាតាមអ្វីដែលគេបានចុះផ្សាយមែនឬអត់បាទអញ្ចឹងសូមបងប្អូនតាមដានបន្តបាទហើយបងប្អូនអាចចង់ដឹងលម្អិត តាក់ទងទៅនៅរឹងសារ៉ាត់បាទហើយបងប្អូនអាចចេះវិសាភូមិទៀតកាន់តែល្អអាចចូលទៅមើលនៅក្នុងเพจគាត់នៅវាយពាក្យថា WLC បងប្អូននឹងឃើញเพจផ្លូវការរបស់ភូមិបាទគេបានផ្សព្វផ្សាយហើយគេបានផ្សព្វផ្សាយពីគូរបស់រឹងរឹងសារ៉ាត់ហើយបងប្អូនណាបាទអញ្ចឹងកុំភ្លេចបាទនៅក្នុងវីដេអូនេះមាន2ទីមួយគឺផ្សព្វផ្សាយតាក់ទងទៅនឹងការទៅប្រកួតក្រៅប្រទេសរបស់រឹងសារ៉ាត់ទីមួយទី2គឺថ្ងៃសៅរ៍បាទថ្ងៃស្អែកនេះរឹងសារ៉ាត់ប៉ះយេនីណាហើយឲ្យ ដោយ admin បានជម្រាបអញ្ចឹងគឺរនសរត admin នឹងសម្ភាសគាត់នៅថ្ងៃស្អែកបាទហើយ Jenina ប្រកួតថ្ងៃស្ៅនេះហើយសប្ដាក្រោយថ្ងៃស្ៅ Jenina ប្រកួតនៅក្នុងកម្មវិធីដ៏ធំមួយទឹកប្រាក់4លានរៀលបាទចង់ដឹងថាជាកម្មវិធីអ្វី admin នឹងជម្រាបតាមក្រោយអឺនោះ sa កម្មវិធីដ៏ដាលប៉ុន្តែគេឆ្នៃឆ្នៃជាការប្រកួតមួយដ៏អស្ចារ្យបាទដល់ដើមទឹកប្រាក់4លានរៀលអញ្ចឹង ຈົ່ງຕ້ອງថាយ gene ດີນາប្រກົດຫ ாய் ສັບດາក្រៅກໍជួបអ្នកណាໃຫ້ប្រກົດក្នុងກໍາມະວິທິອາໄວໄວយ៉ាងຫມິດເຖີດບານ4ລຽນແອັດມິນនឹងເຊຍປະຊາ民ក្រៅດາຊາເຊຍ1 1ກໍឲ្យບ້ອງໆທ້າປະຊາ民ໃຫຍ່ໃຫຍ່ບາອັນຈັ່ງສົມອະຄຸນຕໍ່ປະລິມັດບາໄດ້ບານຕາມດານໃນຄລິບວິດີໂອມືນີ້ໃຫ້ສະຄໍາຖ້າບ້ອງໆເນື້ອតែບັນຕໍຄວບຕຣໍປາກາຜະລິດຊີວິດີໂອບາໄທໄທຈະຈຸງໃນບ້ອງໆມານດັ່ງນີ້ ហើយកុំភ្លេចបាទជួយ subscribe មួយផងสําหรับអ្នកដែលមិនទាន់បាន subscribe ហើយបើការនិយាយជីវព័ត៌មាននេះមានពាក្យពេចលឺលួខ្វះខាតត្រង់ណាក៏សូមខន្តីអភ័យទោសផងហើយបើមានសំណួរអ្វីបាទឆ្ងល់បងប្អូនអាច comment នៅខាងក្រោមវីដេអូនេះបានបាទហើយម៉ោង3បាទម៉ោង3រសៀលនេះតិចទៀតនេះប្រហែលជា2ម៉ោងទៀតបាទខ្ញុំនឹងទៅសុភิศបាទក៏ដូចជាមើលការថ្លឹងក িলো រវាងអេលីតចម្រើននិងរីហូមីផងបាទ